បាទជម្រាបសួរពុកម៉ែបងប្អូនអស់គ្នាហើយថ្ងៃនេះសូមធ្វើវីដេអូមួយទាក់ទងនឹងការឆ្លាក់ព្រះអង្គសេវលីទម្រង់ចូលហើយពីបញ្ញាក្អែដើមដល់ភៀវដល់ភៀវដែលខ្មែរយើងនិយមថាអាចធ្វើជារូបដែលព្រះអង្គសេវលីនឹងអាចហើយជួយរស់ស៊ីទូទាំងមានបានប៉ុន្តែពិតជាស្ដែងពុទ្ធិចតនាក្រៅចាំតែខ្វល់ហើយនេះណាខ្ញុំជាជាងធ្វើតាមអ្វីដែលគាត់ប្រមងបាទគឺជាបញ្ញាកែដើមភ្ញៀវបាទហើយស្អាតដោះមកនឹងជាប់សាច់ឈើអញ្ចឹងបាទនេះគឺដើមបញ្ញាកែសត្វហើយខ្នាតនឹងគឺខ្នាត8ខ្នាតទម្រង់ឈោពេញគឺ8ខ្នាតបាទអូខេតាមបានការធ្វើបាទហើយអ្វីដែលខ្ញុំតែងតែប្រាប់បងប្អូនដែរខ្ញុំមិនភ្លេចនឹងហើយក៏ចង់ឲ្យបងប្អូនដឹងថាយើងគួរធ្វើយ៉ាងម៉េចសម្រាប់រូបតម្រងឈោគឺមាន8ខ្នាតដូចខ្ញុំធ្លាប់ធ្វើខ្នាតតែជួយបងប្អូនមើលឲ្យដែរហើយ8ខ្នាតតែគេថាម៉េចណាក្នុងតួបងអង្គនេះរូបតូចតិចហើយខ្ញុំយកខ្នាត6លីកម្ពស់6លីយើងចាក់6-8ដង6ខ្នាតគុណមក8ដងវាស្មើនឹង48នេះរងកន្លែងនេះឃើញនេះ48គឺនេះស្មើជើងសក់48ពីជើងឡើងមកលើ48លីគឺស្មើនឹង4ហ៊ុន8លីព្រោះយើងយកខ្នាត6លី1ក្នុង1ខ្នាត6លីណា
โอเคឃើញទេនេះស្មើជើងសក់នេះហើយជើងសក់បងប្អូនមួយនេះខ្ញុំអត់ធ្វើចិញ្ចជើងសក់ទេប៉ុន្តែនេះយើងគូចំណាំណាគូវាចំណាំចឹងដើម្បីនៅពេលដែលយើងធ្វើមុខយើងដឹងថាត្រូវបែងចែកមុខទៅម៉េចឥឡូវយើងវាស់មើលមុខណាមុខ6លីយើងមើលនេះឃើញទេឃើញត្រូវ6លីនេះនៅត្រង់កន្លែងចំណុចខៀវរបស់ខ្ញុំណាឃើញហ្នឹងហើយ6លីយើងវាស់វា6លីមកដេញមកក្រោមគឺបាន8ខ្នាតណាមកក្រោមយើងវាស់មួយខ្នាតនេះហើយដេញតគ្នាមកក្រោមមកវាបាន8ខ្នាតហ្នឹងអានេះគេហៅថាខ្នាតត្រឹមត្រូវណាហើយយើងត្រូវបែងចែកនេះឲ្យបាន3ខ្នាតស្មើគ្នាតម្រង់មុខ3ខ្នាតស្មើគ្នាខ្ញុំតែងតែធ្វើវីដេអូគូពីលើក្រដាស់គឺខ្ញុំតែងតែប្រាប់ឥឡូវប្រាប់ថែមទៀតទៅដើម្បីយកទៅធ្វើទៅឲ្យបានត្រឹមត្រូវហើយសម្រាប់អ្នកដែលរៀនឬមួយក៏បងប្អូនដែលចេះហើយនឹងគឺគាត់ចេះស្រេចហើយប៉ុន្តែនឹងគឺធ្វើនឹងគឺសម្រាប់បងប្អូនដែលមិនទាន់ចេះហើយរឿងដៃកាន់ម្ទាល់ដូចទៀតត្រូវកាន់នឹងនឹងណាបងប្អូនដែលទើបនឹងរៀនព្យាយាមរៀនកាន់ម្ទាល់ចន្លោះពី2ទៅ3ខែឬមួយទៅ4ខែតាមទេពកោសល្យរបស់បងប្អូននៅពេលដែលបងប្អូនចេះកាន់ម្ទាល់ដៃនឹងហើយធ្វើទៅបានស្អាតណាដៃដូចខ្ញុំធ្វើអញ្ចឹងដូចខ្ញុំតែងប្រាប់ដៃពីររបស់ខ្ញុំគឺនៅក្បែរម្ទាល់ដៃមួយនេះគឺទល់ជាមួយនឹងឈើហើយដែលមេដៃរបស់ខ្ញុំជួនកាលបើនៅឆ្ងាយក៏បានទល់ឈើទេប៉ុន្តែបើនៅជិតគឺជាប់នឹងជាមួយនឹងគល់ម្ទាល់នឹងដូចគ្នាណាយើងកាន់អញ្ចឹងមកនឹងល្អយើងចង់រេមិនក៏បានគឺរេបានតិចណាហើយយើងស្រួលធ្វើខ្លួនឯងណាអូខេកាន់អញ្ចឹងមកធ្វើអញ្ចឹងមកបើយើងធ្វើរបស់អត់មានខ្នាតអត់មានអីទេរបស់ជើងកាស្អាតដែរប៉ុន្តែវាដូចខ្ញុំជម្រាបមុនដែរថាវាខុសខ្នាតយើងចង់បានអ្វីដែលទៅហៅថាត្រូវខ្នាតតាមខ្នាតបើយើងធ្វើមិនទាន់ស្អាតទេក៏មិនអីដែរវាព្រោះដោយសារតែការរៀនរបស់យើងទឹកថ្មីថ្មោងនឹងធ្វើមិនដូចយើងទឹករៀនដែរណាហើយខ្ញុំបទពិសោធន៍របស់ខ្ញុំធ្វើចម្លាក់ហ្នឹងតាំងពីពាក់កណ្ដាលឆ្នាំ2000គឺខ្ញុំមករៀនចម្លាក់នេះឆ្នាំ2006អស់សំទោសពីឆ្នាំ2000ខែ6ខ្ញុំរាងរៀនមករៀននៅសំរៀបហើយរៀនជាមួយគ្រូគាត់ចេះតគ្នាដែរប៉ុន្តែកាលនោះខ្ញុំមិនទាន់មានក្បួននឹងខ្នាតធ្វើអីបានត្រឹមត្រូវទេគឺធ្វើតាមការនឹកឃើញមើលតាមកាត់តឡុកយុភៅតែពីចឹងទៅចេះតែធ្វើបរោះដូចគ្នាដែរអត់ដឹងក្បួនខ្នាតជួនកាលខ្នាតរូបខ្លះទៅវែងទៅរូបខ្លះទៅខ្លីទៅមាត់ខ្លះទៅធំទៅមាត់ខ្លះទៅតូចទៅតែពីចឹងទៅគឺមើលទៅស្អាតគាត់តែឆ្នាំ2003មកខ្ញុំដូរគ្រូខ្ញុំរៀននៅកន្លែងផ្សេងមួយទៀតបានខ្ញុំបានទទួលបានសិក្សាខ្នាតនឹងគ្រូខ្ញុំទេគាត់ទទួលបានប៉ុន្តែខ្ញុំរៀនមើលតាមសិក្សាហ្នឹងទៅចេះយល់ដឹងពីខ្នាតតើយល់ដឹងពីខ្នាតយើងធ្វើតាមខ្នាតទៅត្រូវហើយធ្វើលឿនទៀតយើងដឹងតែកន្លែងណាត្រូវយកចោលកន្លែងណាត្រូវទុកដល់ពីហ្នឹងទៅយើងដឹងលឿនប៉ុន្តែសម្រាប់ខ្នាតតូចលម្អិតអញ្ចឹងរបៀបធ្វើខ្នាតមុខឲ្យលម្អិតហ្នឹងគឺយើងពិបាកធ្វើបន្តិចដោយសារតែវាតូចពេក
យើងអាចលំអិតបានតម្រង3ខ្នាត4ជ្រុងស្មើទេតម្រង់ខ្នាតនឹងអាចបាន3ជ្រុង4ជ្រុងស្មើហ្នឹងទេតើនៅយើងតូចវាសំខាន់ខ្នាតតម្រង់ដែលធ្វើ3ខ្នាតហ្នឹងធ្វើឲ្យបានត្រូវមកហើយបន្តមករៀនធ្វើមុខឲ្យញញឹមផ្ដើមចាញ់មុនដំបូងគឺការញញឹមហ្នឹងហើយបើសិនជាយើងធ្វើឲ្យបានញញឹមមិនជឿថាទោះបីតារត់ឧទាហរណ៍គេមានរូបដើមមកយ៉ាងម៉េចក៏នៅតែចង់បានញញឹមដែរការញញឹមជួយឲ្យមានការទាក់ទាញចំណាប់អារម្មណ៍ហើយនេះគឺខ្ញុំមិនទៅជាអ្នកដែលជំនាញប្រមាណទេគឺធ្វើទៅទឹកដៃរបស់ខ្ញុំមើលពេលខ្ញុំយកទៅជ្រៀតមួយគេដែលទឹកដៃគឺដែរគ្រប់ពេលដែលខ្ញុំគ្រប់ឃើញនេះគឺខ្ញុំនៅក្រោមគេទេអត់ស្អាតមើលទៅអត់ស្អាតមើលទៅខ្លួនឯងគេធ្វើទៅដូចជាមិនស្អាតមិនយ៉ាងណាទេយើងវារាល់ថ្ងៃទេបងប្អូនខ្លះក៏មើលទៅដល់ឃើញទឹកដៃខ្ញុំស្អាតតែសម្រាប់ខ្ញុំខ្លួនឯងវិញមិនដឹងថាមើលយ៉ាងម៉េចបានដឹងឃើញថាស្អាតគឺធ្វើអស់ទឹកចិត្តប៉ុណ្្នឹងហើយធ្វើអស់ចាញ់ទឹកចិត្តប៉ុណ្្នឹងហើយបានតែប៉ុណ្្នឹងគឺមើលទៅវាមិនស្អីគឺអត់ចាស់ប្រហែលទេចិត្តយើងចង់បានតែស្អាតលំអិតហើយស្អាតតែម្ដងប៉ុន្តែមិនធ្វើមិនបានស្អាតហើយរូបរបស់ខ្ញុំធ្វើចេញទៅអត់ឲ្យលោកបងប្អូនជំនាញដាក់បន្ទុកឲ្យទេបើសិនជាស្អាតជួយគ្រប់គ្រងផងបើមិនស្អាតទេគោចិត្តវីដេអូរំលងហួសចោលទៅគេចឹងធ្វើមិនជាងមិនអាចតម្រូវចិត្តមនុស្សម្នាក់ៗបានទេដោយសារថាការធ្វើរបស់យើងពីមួយធ្វើយើងធ្វើមានមកមានក៏ក្នុងនៃថាធ្វើដោយដៃដែរពេលខ្លះថ្ងៃណាអារម្មណ៍ល្អយើងធ្វើទៅលឿនហើយទម្រង់មុខស្រស់ប៉ុន្តែបើថ្ងៃណាអារម្មណ៍មិនល្អមានអារម្មណ៍ថាវាដូចជាតបប្រមល់ក្នុងខ្លួនសាក់រូបអត់ស្អាតទេសាក់រូបមើលទៅដូចយើងតែកាត់ទុកសាក់រូបចាញ់មកតែកាត់ទុកកង្វល់ក្នុងចិត្តតែការចាក់រូបវាបោកតំនឹងការសមាធិក្នុងចិត្តដែរបើសិនយើងចេះសមាធិក្នុងចិត្តចេះប្រមូលអារម្មណ៍ធ្វើអារម្មណ៍យើងស្ងប់ស្ងាត់ល្អធ្វើឲ្យយើងមិនរវើរវាយអានេះចាក់លឿនចាក់បានស្អាតហើយលឿនទៀតប៉ុន្តែបើអារម្មណ៍យើងដៃកាន់ឆ្លាក់ភ្នែកសម្លឹងមើលរូបប៉ុន្តែអារម្មណ៍គិតទៅដល់ណាណៃនោះធ្វើស្អាតទេព្រោះយ៉ាងម៉េចខ្ញុំចាស់ដែរទោះបីតែយើងចង់ធ្វើឲ្យអស់ពីទឹកចិត្តយ៉ាងម៉េចហើយក៏នៅតែមិនស្អាតអារម្មណ៍អត់នឹងខ្លួនចិត្តអត់នឹងខ្លួនដល់វិញ្ញាណទៅធ្វើស្អាតទេបាទនេះដល់ពេលយើងធ្វើមុខយើងវាយរៀងមុខវិញចឹងចឹងសិនណាកុំតន់វោះមាត់តែម្ដងណាយើងធ្វើរៀងក្រអូមមាត់ហើយនឹងចំបោះរៀងវាឲ្យត្រូវរៀងមើលទៅវាសមចឹងសិនមកទៅយើងយកអាកុនដែកមួយទៀតយកមកវះមាត់យើងអាចនៅវះណាធំបានប៉ុន្តែកុំនិចវាខ្លាំងតែម្ដងព្រោះធំវាជាកលែងធំអាចនឹងខូចហ្នឹងគឺផ្លែធំទេណាមិនមានផ្លែធំទេផ្លែធំជាងទីលេខយើងអាចវះបានវះសាសាកុំនិចឲ្យជ្រៅពេកតែនិចជ្រៅពេកវាចំហមាត់មើលទៅស្អាតដូចជាព្រះកំពុងតែចំហមាត់
ធ្វើមាត់សំខាន់ជាងគេគឺនៅទៅកន្លែងចុងមាត់នេះចុងមាត់ដែលកន្លែងចុងមាត់របស់ខ្ញុំហ្នឹងណាសំខាន់ជាងគេនៅកន្លែងហ្នឹងយើងចង់ញិចមាត់នឹងយំក៏បានយើងចង់ធ្វើឲ្យពេបក៏បានចង់ធ្វើឲ្យសាយក៏បានចង់ធ្វើឲ្យញញឹមលក្ខណៈខាងក្នុងក៏បានទៅព្រោះនៅកន្លែងនេះសំខាន់បើសិនជារូបធំវិញយើងធ្វើដឹងប៉ុន្តែរូបតូចតូចចឹងតែរុញតដែកទៅវាអស់បាត់ហើយប៉ុន្តែបើចង់ឲ្យមាត់ពេបមាត់យំមួយនេះបានធ្វើបានដូចគ្នារូបតូចប៉ុណ្ណឹងគឺយើងធ្វើមាត់ពេបមាត់យំបានដែរប៉ុន្តែបើយើងធ្វើទៅតាមមើលរូបដែរណាប៉ុន្តែបើតារូបហ្នឹងយើងត្រូវការឲ្យញញឹមពីព្រោះព្រះអង្គសេវលីគឺអ្នកដែលជាព្រះអង្គជាសាវកមួយអង្គរបស់សពុទ្ធដែលសម្បូរនៅលៀបមានជ័យមានលៀបជ័យជាងគេទោះបីតែទៅដល់កន្លែងណាក៏គេយកចង្ហាន់ទៅប្រគេនលោកដែរតោះចឹងពិបាកធ្វើស្នេហ៍ហើយធ្វើយើងធ្វើចឹងពិបាកធ្វើហ្នឹងអូខេនឹងរួចបាត់ណាខាត់វាបន្តិចទេ